ឆ្នះឆ្នោតរបស់លោកដូណាល់ត្រាំនៅសហរដ្ឋអាមេរិកដែលខ្លាចជាប្រធានាធិបតីទី43នឹងកំពុងតែធ្វើឲ្យពិភពលោកនឹងគឺថារំជើបរំជួលបាទហើយមិនត្រឹមតែក្នុងពិភពនយោបាយទេក៏រំជើបរំជួលដែរក្នុងពិភពជំនួញពាណិជ្ជកម្មបាទលោករងហ្វ្រង់ស័រតាន់បាទតើគេអាចវិភាគយ៉ាងដូចម្តេចចំពោះព្រឹត្តិការណ៍បោះឆ្នោតនៅសហរដ្ឋអាមេរិកនៅថ្ងៃនេះបាទ លោកណាអស់មានការសង្ស័យតិចហើយដូណាល់ត្រាំជាមនុស្សដែលមានអំណាចខ្លាំងជាងគេនៅក្នុងពិភពលោកចាប់ពីពេលនេះតទៅត្បិតគាត់បានជាប់ឆ្នោតជាប្រធានាធិបតីទី43នៃសហរដ្ឋអាមេរិកដែលជាមហាអំណាចពិភពលោកទី1ជាជំនះរបស់ដូណាល់ត្រាំនឹងទន្ទឹមនេះបរាជ័យរបស់ហ៊ីឡារីក្លីនតុនគឺជាការមួយភាក់អែលមែនទែនត្បិតដូចដឹងតែអ្នកនរឲ្យថាការស៊ីបសុំមតិសឹងទាំងសឹងថា 90%ក្តៅគគុកនេះជាការមួយពិបាកតែគេអាចនិយាយបានថាគឺជាជ័យជំនះរបស់អ្នកជំនួញរបស់មហាសេដ្ឋីម្នាក់ទៅលើអ្នកនយោបាយជើងចាស់ម្នាក់ដែលធ្វើនយោបាយដោយប្រយោលឬដោយចំពោះនឹងជិត40ឆ្នាំកន្លងមកហើយដូចដឹងស្រាប់ហើយថាដូណាល់ត្រាំរហូតដល់ឆ្នាំ2015ក្នុងការក្នុងយុទ្ធនាការឃោសនារបស់ឆ្នោតអាមេរិក មិនដែលធ្វើនយោបាយទាល់តែសោះតែពលរដ្ឋអាមេរិកស្គាល់ដូណាល់ត្រាំបិទគាត់ជាអ្នកជំនួញមានលុយរាប់ពាន់លានដុល្លារនឹងធ្លាប់លបីលបាញពីព្រោះគាត់ជាពិធីករទូរទស្សន៍ទន្ទឹមនេះដូចដឹងស្រាប់ហើយថាហ៊ីឡារីក្លីនតុនជាអ្នកនយោបាយជើងចាស់ជាសមាជិកព្រឹទ្ធសភាពីឆ្នាំ2006ដល់ឆ្នាំ2009ជារដ្ឋមន្ត្រីក្រសួងការបរទេសពីឆ្នាំ2009ដល់ឆ្នាំ2013មិនតែប៉ុណ្ណោះហ៊ីឡារីក្លីនតុននឹង ធ្លាប់ធ្វើជាជំទាវទី1នៃរដ្ឋអាកាន់សាស់ពេលដែលប្តីលោកស្រីប៊ីលក្លីនតុនជាអភិបាលនៃរដ្ឋនេះហើយពីឆ្នាំ1976ដល់ឆ្នាំ1982ដល់ឆ្នាំ1987ដល់ឆ្នាំ1993ពី ជិត40ឆ្នាំកន្លងមកហើយដែលហ៊ីឡារីក្លីនតុនធ្វើនយោបាយដ៏ជើងពោះឬដោយប្រយោលតែលោកស្រីបានចាញ់ឆ្នោតបាទមើលទៅដូចយើងឃើញហើយថាពេលនេះជាជំនះរបស់លោកត្រាំមិនត្រឹមតែធ្វើឲ្យរំជើបរំជួលក្នុងពិភពលោកក្នុងវិស័យនយោបាយទេក៏ប៉ុន្តែក៏មានដែររំជើបរំជួលផ្នែកវិស័យជំនួញជាក់ស្ដែងទីផ្សារភិហុនអន្តរជាតិនោះក៏កំពុងតែរំជើបរំជួលខ្លាំងដែរហេតុអីបានជាទៅជាប៉ះពាល់ដល់ទីផ្សារភិហុនរបស់បាទ លោកមិនអោយទីផ្សារភិហ៊ុនអន្តរជាតិរំជើបរំជួលនិងមិនអោយបណ្ដាប្រទេសលោកខាងលិចស្រឡាំងកាំងបិចបានបើស្ដាប់សម្ដីលោកត្រាំនិងពិនិត្យមើលទាំងកម្មវិធីនយោបាយផ្ទៃក្នុងព្រមទាំងកម្មវិធីនយោបាយការបរទេសរបស់គាត់ឃើញថាត្រាំជាមនុស្សក្អេងក្អាងនិយាយត្រង់តែជួនណាបាតណាបាតណីអញ្ចឹងបានជានៅអាមេរិកនិងនៅប្រជុំលោកជាទូទៅអ្នកចេះដឹងនិងអ្នកកសែត នំគ្នាអាងថាត្រាំគ្មានសមត្ថភាពនិងគ្មានគុណសម្បត្តិសមជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកទេខ្ញុំសូមរំលឹកឡើងវិញថាត្រាំចង់ឲ្យអាមេរិកគិតគូពីអាមេរិកនិងពីប្រជាជនអាមេរិកកាំងមុនគេហើយកុំឲ្យរវីរវល់ពីពិភពលោកខ្លាំងពេកត្រាំនិយាយភាសារបស់រាសាមញ្ញទូទៅនិយាយសំដៅទៅកាន់រាសលើកឡើងពីបញ្ហារបស់រាសនិយាយពីដំណោះស្រាយសាមញ្ញនឹងជួនកាលប្រជាពិធ សម្រាប់ដោះស្រាយបញ្ហានានាឧទាហរណ៍ថាត្រូវតែសាងសង់ជញ្ជាំងមួយយ៉ាងខ្ពស់និងយ៉ាងវែងនៅតាមបណ្ដោយព្រំដែនជាមួយប្រទេសមិចស៊ីកដើម្បីទប់កុំឲ្យពួកជនអន្តរប្រវេសន៍នឹងជួលមកក្នុងទឹកដីអាមេរិកបាននឹងថាបើគាត់ជាប់ឆ្នោតគាត់នឹងមិនដេញជនអន្តរប្រវេសន៍ខុសច្បាប់ទាំង11លានអ្នកចេញពីប្រទេសហើយដើម្បីទប់ទល់នឹងភេរវកម្មត្រឹមថានឹងហាមមិនឲ្យពួកអ្នកកាន់សាសនាអ៊ីស្លាមនឹងជួលមកក្នុងទ
ដោយសារតែពិភពលោកភាវូបនីយកម្មនឹងជួលមកក្នុងប្រទេសវិញគាត់ថាបើពលរដ្ឋអាមេរិកអត់ការងារធ្វើគឺដោយសារតែជនបរទេសមកដណ្ដើមការងារអស់គាត់ថានឹងលុបចោលសិទ្ធិទទួលបានសញ្ជាតិអាមេរិកដោយស្វ័យប្រវត្តិអ្នកដែលកើតនៅលើទឹកដីអាមេរិកបើស្ដាប់ទៅគឺគុណតម្លៃទាំងមូលរបស់ប្រជាមនុស្សតែម្ដងដូចជាសិទ្ធិមនុស្សជាដើមដែលធំហាក់បីដូចជាចង់យកមកទ្របអង្គុយហើយនេះមិនទាន់និយាយដល់នយោបាយការបរទេសរបស់ត្រឹមផងនយោបាយការបរទេសដែលបើសំអាងទៅលើអ្វីដែលគាត់បានអះអាងអាចនឹងផ្លាស់ប្ដូរធាតរបស់វាតែម្ដងឬក៏អាចនឹងឃ្លាតចេញពី
គន្លង ពី អ្វី ដែល អាមេរិក បាន ដំណើរ រំរង រហូត មក ទល់ ពេល នេះ បាទ បើ ដើម្បី រំលឹក ឲ្យ ឃើញ កាន់តែ ច្បាស់ ថា តើ ពិភព លោក អាច នឹង មាន ការ ប្រែ ប្រួល អ្វី ខ្លះ នៅ ក្រោម ការ ដឹក នាំ របស់ ត្រាំ ជា ប្រធានាធិបតី សហរដ្ឋ អាមេរិក នឹង តើ លោក អាច រំលឹក រំលឹក បន្តិច បាន នេះ ថា អំពី គោល នយោបាយ ការ បរទេស របស់ លោក ត្រាំ ដែល បាន ដាក់ ចេញ នៅ ពេល ដែល រោគ រោគ សន្លឹក ឆ្នោត បាទ ខ្ញុំ សូម រំលឹក ឡើង វិញ នៅ វិញ ដែល ត្រាំ បាន និយាយ ស្ដី ពី នយោបាយ ការ បរទេស នៅពេលដែលគាត់ធ្វើយុទ្ធនាការខូសនាបោះឆ្នោតត្រាំចង់ឲ្យអាមេរិកកាត់បន្ថយសកម្មភាពយោធានិងហេរញ្ញវត្ថុរបស់ខ្លួននៅក្នុងអង្គការអ៊ុតតុងឬណាតូត្រាំចង់ឲ្យបណ្ដាប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកចាយលុយខ្លួនឯងដើម្បីពង្រឹងប្រព័ន្ធការពារជាតិរបស់ខ្លួនដើម្បីទប់ទល់នឹងសត្រូវជាសក្តានុពលត្រាំចង់ឲ្យជប៉ុននឹងក្លាយជាមហាអំណាចនុយក្លែរជាហើយគាត់ថាបើសិនជាឲ្យជប៉ុននឹងទប់ទល់នឹងចិន ព្រមទាំងកូរ៉េខាងជើងនៅខ្លួនឯងធំថាបើកូរ៉េខាងជើងចង់មានអាវុធនុយក្លែរឲ្យគាត់មានទៅចាំបាច់អីទៅខ្វល់ខ្វាយច្រើនស្រដៀងគ្នាជាងដែរត្រាំយល់ឃើញថាគ្រីមេជាកម្មសិទ្ធិរបស់រុស្ស៊ីហើយថាអ៊ុយក្រែនស្ថិតនៅក្នុងដែនអំណាចរបស់រុស្ស៊ីម្ល៉េះហើយទាំងអស់នឹងមិនមែនជាបញ្ហារបស់អាមេរិកទេនៅសៀរីវិញត្រាំគាត់ថាអាមេរិកត្រូវឈប់ធ្វើអន្តរាគមន៍ទុកឲ្យរុស្ស៊ីវាយប្រហារទៅលើពួកជីហាតអង្
ផ្សេងជាមួយនយោបាយការបរទេសរបស់ថំបើសិនជាគាត់ធ្វើតាមសម្ដីរបស់គាត់បណ្ដាប្រទេសក្នុងលោកដែលស្អប់ការជ្រៀតជ្រែកនិងស្អប់ជំហរអន្តរាគមន៍និយមរបស់អាមេរិកនិងសម្បាយចិត្តបាទសូមអរគុណលោកសង្ឃសង្សតានសម្រាប់បទអន្តរាគមន៍នៅថ្ងៃនេះបាទដោយសារតែអស់ពេលខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងបាទ